អរជុនធន្យៈជាងដំគ្រឹលដឹកតំណែងខោអាវគិបទំលាក់ចូលកណូតឆ្លងដែនទៅប្រទេសវៀតណាមដោយហៃកថាិនសមាគមប្រិយមិត្តវិលមកកាន់នីតិព័រមីនជីវិតនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <coughs> ក៏ដូចជាអា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីជីបន្តបន្ទាប់ទៅទៀតនោះសូមកំផ្លិចចុច Like ជីវឬក៏ Subscribe ម្នាក់មួយផង ដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងដាញ់នៅពេលមុននេះមានរថយន្តធុនធ្ងន់ប្រភេទ BAWEONG ចំនួន16គ្រឿងបានដឹកទំនាញ BA KHAU AU KIP និងគ្រណាត់ពេញពេញត្រង់ដើម្បីយកទៅផ្ទេតដាក់កណូតបុកចៃយូននៅចំណុចខោវរៈការពីព្រំដែនអនុសណាតូចលេខ2ដំណាក់យ៉ាងដង ឆ្លងដែនទៅប្រទេសវៀតណាមដោយសង្ស័យថាជាទំនេញកិច្ចពុនករណីខាងលើនេះបានកោតឡើងនៅវេលាម៉ោង5:10នាទីល្ងាចថ្ងៃទី12ខែកញ្ញាឆ្នាំ2022រហូតដល់ម៉ោង5:00នាទីទៀបភ្លឺថ្ងៃទី13ខែកញ្ញាឆ្នាំ2022នៅចំណុចប៉ោះការពីវិរៈការពីព្រំដែនកងអនុសេនាតូចលេខ2តំណាក់យ៉ាងដង ទន្លេយ៉ាងដងស្ថិតនៅភូមិចំឡងឃុំកំពង់ចំឡងស្រុកស្វាយជ្រំក្នុងខេត្តបាទស្វាយរៀងបាទតាមលោស្វាយຫານមេប៉ោះนครบาลការភីវរៈព្រំដែនបាទទឹកដំបានស្រែបារាំងបានប្រាប់អ្នកសារព័ត៌មានឲ្យយើងឲ្យដឹងថារថយន្តយីដុកប្រភេទវ៉េអងចំនួន16គ្រឿងនេះគឺ1ពាក់ស្លាកលេខភ្នំពេញ 4A0291 ទី2 ពាក្យស្លាកលេខភ្នំពេញ 3Q5790 បាទនិង1911ទី3ពាក្យស្លាកលេខកំពង់ចាម 3A7556 បាទលេខរមោភ្នំពេញ 4A9101 ទី4មានពាក្យស្លាកលេខភ្នំពេញ 4A5790 ទី7ពាក្យស្លាកលេខភ្នំពេញ 3A 1911 10បាទទី6ភ្នំបាទពាក្យផ្លាកលេខបាទភ្នំពេញ 3E 4931ទី7ពាក្យស្លាកលេខកំពង់ចាម 3A 7541ទី8ពាក្យស្លាកលេខភ្នំពេញ 3E 2482ទី9ពាក្យស្លាកលេខភ្នំពេញ 3G 1022និង7គ្រឿងផ្សេងទៀត ដាក់តំណែងខៅអាគីបព្រមទាំងក្រណាត់ពេញពេញទ្រុងមកពារិច្ចយធានីភ្នំពេញដើម្បីយកមកទេដាក់ត្រាក់ទ័ររួចដាក់ទៅដាក់លើកាណូតបុកចៃវៀតណាមចំនួន5គ្រឿងនៅចំណុចកំពង់ទឹកប៉ោវិរៈកាពីប្រំដែនកងអនុសេនាតូចលេខ2តំណាក់យ៉ាងដងរួចក៏ឆ្លងដែនទៅប្រទេសវៀតណាមបាត់សូនឆឹងនៅពេលដែរអ្នកសាព័រមីនយើងសាកសួរថាហេតុអ្វីបានជាផ្ទេតំណែងនៅពេលយប់ បាទអសូន x17d បាទ7តាលទํานិញទាំងនេះជាទํานិញកិច្ចពុនឬសម័នតកិច្ចឆ្លើយថាបើតាមម្ចាស់ទํานិញប្រាប់ថាពួកគេបានបងពុនកុយរួចហើយក៏ប៉ុន្តែដនសារតែពេលថ្ងៃមានការចង្អៀតផ្លូវនិងរដ្ឋយន្តដឹកកម្មការខ្លាចរំខានដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋធ្វើខកទេទํานិញបាទនៅពេលយប់ មយ៉ាងទៀតពិបាកផ្លូវចូលកំពង់ទុកបាទផ្លូវថ្មីទៀតចំណ اي មហាជនវិញបានលើកឡើងថាពួកគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងអំពីការបាក់ស្រុតបាទខូចផ្លូវថ្នល់ដែលសារដ្ឋយន្តដឹកទំនិញធុនធុនយ៉ាប្រភេទអូវ៉េអងទាំងនេះដឹកទំនិញធ្ងន់ធ្ងន់ក្នុងមួយយប់មួយយប់ចាប់ពី8គ្រឿងទៅ16គ្រឿងណាមួយផ្លូវថ្នល់មួយខ្សែនេះជាផ្លូវលំក្រាលគ្រោះបាទ អក្សាច់ភ្នំប្រវ៉ែង5គីឡូម៉ែត្រហៅរាដ្ឋាភិបាលមានកម្រងផ្ដាល់ជាផ្លូវក្រាលកៅស៊ូដើម្បីតបជ่อมពីផ្លូវកៅស៊ូបាននៅខាងលិចចំណតកំពង់ទឹកបោដំណាក់អាយ៉ាងដងដើម្បីផ្លូវហើយផ្លូវដែលក្រាលកៅស៊ូរួចនោះគឺក្រាលកៅស៊ូស្ដើងសម្រាប់តែរថយន្តធុនស្រាលនិងរថយន្តដឹកកម្មករធ្វើដំណើរហើយបើរថយន្តធុនយកដឹកតំណែងធ្ងន់ធ្ងន់បែបនេះនឹងធ្វើឲ្យស្រុត បាទផ្លូវខូចចាក់ជាមិនខានប្រជាពលរដ្ឋដែលរស់នៅក្នុងគុំកំពង់បាទចំឡងបានធ្វើការអំពើវិន័យយ៉ាងទទូចសំអាញាធិបតេយ្យមានសមត្ថកិច្ចឯកឧត្តមអភិបាលខេត្តមេតាចុះពិនិត្យនិងអន្តរាគមផងទៀនតេតិនករណីខាងលើនេះដែរมันអាចរកការបំភ្លឺពីសមត្ថកិច្ចគយនិងរដ្ឋកតខេត្តស្វាយរៀងបានទេមកដល់ព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2022នេះ បតាម ਮੰ ត្រីនគរបាលសេដ្ឋកិច្ចម្នាក់សូមមិនបញ្ចេញឈ្មោះបានលើកឡើងថាប៉ោចច្រករបៀងឬតំណាក់គឺមានច្បាប់អនុញ្ញាតឲ្យដឹកតំណែងចែងចូលពីក្រៅប្រទេសទីគឺច្បាប់អនុញ្ញាតឲ្យនាំតំណែងចែងតាមច្រកធវាព្រំដែនអន្តរជាតិច្រកធវាបាទព្រំដែនធវេភីគីច្រកធវាតំបន់ព្រំដែនហើយមានការដាក់មន្ត្រីគយពិនិត្យតំណែងចែងចូលឲ្យបាទលួចនាំបាទចេញ នៅពេលយុគតាមច្រករបៀងឬតាមដំណាក់ទីហ៊ានបើគ្មានមន្ត្រីជំនាញពិនិត្យឯកសារតំណែងទេគឺសង្ស័យជាតំណែងកិច្ចបន្លំហើយអញ្ចឹងបងប្អូនទាំងអស់គ្នាបាទច្រកគឺមានច្រកអន្តរជាតិត្រឹមត្រូវបាទអត់ដឹកទៅទេណាគឺដឹកចេញតាមច្រករបៀងទៅវិញអញ្ចឹងបងប្អូនទាំងអស់គ្នាយើងរងចាំបាទតាមដានបន្តទៅទៀតបាទ program នេះហើយអត់មានមន្ត្រីបាទជំនាញណាបានពិនិត្យទេតាកតងតឹងតំណែង បាទរថយន្តបាទ16គ្រឿងដែលដឹកបាពេញពេញតែម្ដងបាទយកទៅតម្លាក់ណាចូលនឹងគេហៅថាកណូតបុកចៃរបស់វៀតណាមបាទកណូតនឹងគេដាក់បានច្រើនណាស់ប្រិយមិត្តណាបាទកណូតរបស់វៀតណាមនឹងគេដាក់បានច្រើនណាស់បាទដាក់បានរាប់80តោននោះអញ្ចឹងធានតើនឹងបាអត្ថបទព័ត៌មានប្រិយមិត្ត ចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយ admin standard សូមជម្រាបលា